ជារឿងដែលគួរឲ្យសរសើរដែលប្អូនស្រីរបស់តារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មដែលស្មីហងមាកញ្ញារ៉េតស៊ូសាណានោះទាំងពូកែទាំងមានសមត្ថភាពនិងសម្រស់ដ៏ស្រស់ស្អាតទៀតផងពិសេសនោះគឺប្អូនស្រីរបស់តារាចម្រៀងវ័យក្មេងរូបនេះបានបង្ហាញសម្លេងយ៉ាងពីរោះជាភាសាអង់គ្លេសនៅតាមបណ្ដាញសង្គមទំនាក់ទំនងផងដែរយ៉ាងណាមិញអ្នកលេងតាមបណ្ដាញសង្គមជាច្រើនមានការចាប់អារម្មណ៍ខ្លាំងទៅលើរូបនាងនិងបានសរសើរពីសម្រស់ដ៏ស្រស់ស្អាតក៏ដូចជាទឹកដមសម្លេងរបស់នាងដែលច្រៀងជាភាសាអង់គ្លេសបានយ៉ាងពីរោះបែបនេះគួរបញ្ជាក់ថាអាលីសានដែលជាប្អូនស្រីរបស់តារាចម្រៀងវ័យក្មេងកញ្ញារ៉េតស៊ូសាណាមិនត្រឹមតែការច្រៀងបានយ៉ាងពីរោះនោះទេប៉ុន្តែនាងក៏អាចរួមបានយ៉ាងលោជាមួយក្បាច់រួមបែប K-pop ដែលជាចំណងចំណុចចិត្តរបស់ខ្លួនក្នុងនោះដែរនាងក៏ជាអ្នកថតរូបម្នាក់ដែលតែងតែថតឲ្យបងស្រីរបស់ខ្លួនកញ្ញារ៉េតស៊ូសាណាបានយ៉ាងទាក់ទាញនិងស្រស់ស្អាតផងដែរ